ំលឹកព្រឹត្តិការណ៍បុរស២នាក់ចុះពន្ធនាគារម្នាក់គប់ស្បែកជើងលោកប្រធានាធិបតីបូសម្នាក់ទៀតតែកំភ្លៀងប្រធានាធិបតីម៉ាក្រុងសុទ្ធតែត្រូវតុលាការកាត់ទោសចុះអ្នកគប់ស្បែកជើងលោកសម្ដេចតេជោហ៊ុនសែនយ៉ាងណាដែរឬជាសិទ្ធបញ្ចេញមតិប្រាសិទឹកសណ្ដែកប្រាសណ្ដែកច្រើនជាងគេទឹកសណ្ដែកខាប់ជាងគេជម្រើសយកតែសណ្ដែកលេខ1ព្រឹត្តិការណ៍សំខាន់ចំនួន2ដែលយើងនៅចាំបានយ៉ាងច្បាស់ថាកាលពីថ្ងៃទី14ខែធ្នូឆ្នាំ2008ខណៈដែលប្រធានាធិបតីអាមេរិក George W. Bush កំពុងធ្វើសន្និសីទសារព័ត៌មានជាមួយនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់មានសារព័ត៌មានអ៊ីរ៉ាក់ម្នាក់ឈ្មោះថា Murtada Azadi បានយកស្បែកជើងគប់លើអតីតប្រធានាធិបតីអាមេរិកលោក George W. Bush ចំនួន2លើកដែលមិនត្រូវចាំនោះទេលោក Azadi ត្រូវបានតុលាការអ៊ីរ៉ាក់ផ្ដន្ទាទោសដាក់ពន្ធនាគារ3ឆ្នាំតែអនុវត្តទោសរយៈពេល9ខែពីបទវាប្រហារលើមេដឹកនាំបរទេសដោយឡែកកាលពីថ្ងៃទី8ខែមិថុនាឆ្នាំ2021បុរសម្នាក់ឈ្មោះដាមៀនតារ៉ែលត្រូវបានតុលាការបារាំងដាក់ពន្ធនាគារអស់រយៈពេល4ខែបន្ទាប់ពីលោកបានតែកំភ្លៀងមួយទំហឹងលើប្រធានាធិបតីលោកអេម៉ានុយអែលម៉ាក្រុងខណៈលោកដើរបំពេញទស្សនកិច្ចផ្លូវការនៅភាគអាស៊ីអាគ្នេយ៍នៃប្រទេសបារាំងលោកម៉ាក្រុងត្រូវបានគេឃើញថាកំពុងដើរឆ្ពោះទៅរកមហាជនដែលមានរនាំងនៅពីមុខនៅពេលធ្វើដំណើរទៅដល់តំបន់ឆេនលើវ៉ាថាច់នៅក្រៅទីក្រុងវ៉ាឡេនរំពេចនោះមានបុរសមេធំម្នាក់សក់វែងបានលើកដៃតែកំភ្លៀងលោកប្រធានាធិបតីពេញមួយទំហឹងនៅចំពោះមុខមន្ត្រីប៉ូលីសបុរសទាំងពីរអ្នកខាងលើដែលបានប្រព្រឹត្តទង្វើលើប្រធានាធិបតីអាមេរិកនិងប្រធានាធិបតីបារាំងសុទ្ធតែត្រូវបានផ្តន្ទាទោសចុះពន្ធនាគារបើទោះបីជាអ្នកសារព័ត៌មានអ៊ីរ៉ាក់បានគប់មន្ត្រីប្រធានាធិបតីអាមេរិកបូសក៏ដោយក៏ត្រូវបានតុលាការកាត់ទោសផងដែរដែលឡែកករណីគប់ស្បែកជើងលើសម្ដេចតេជោហ៊ុនសែនយុរមន្ត្រីកម្ពុជាបានបង្កឡើងដោយពលរដ្ឋខ្មែរអាមេរិកម្នាក់ឈ្មោះអុកទូចក្នុងពេលសម្ដេចកំពុងសំណេះសំណាលនឹងថតរូបជាមួយអ្នកគាំទ្រនៅរដ្ឋធានីវ៉ាស៊ីនតោនកាលពីយប់ថ្ងៃទី11ឧសភានៅពេលមុនកិច្ចប្រជុំកម្ពុជាពិសេសអាស៊ានអាមេរិកស្បែកជើងនោះមិនបានត្រូវចាំសម្ដេចនោះទេដោយហោះចាំនឹងទូរស័ព្ទរបស់អ្នកគាំទ្រម្នាក់ដូច្នេះយើងរងចាំមើលថាតារាចការរបស់ប្រធានាធិបតីជូបៃដិនអនុវត្តច្បាប់លើជនដែលគប់ស្បែកជើងលើសម្ដេចហ៊ុនសែនឬយ៉ាងណាឬក៏វាជាសិទ្ធិបញ្ចេញមតិឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្តFreshy winter melon, refreshing cruise.